អនុញ្ញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីឪពុកម្ដាយគាំងនិយាយមិនចាញ់ក្រោយត្រូវសងប្រាក់គេអស់ជាង 4 ម៉ែត្រហើយនេះពេលកន្លងមករូបសំណាក់ប្រភេទនេះត្រូវបានគេដាក់លក់នៅក្នុងដំឡៃ 18,700 ដុល្លារហុងកុងឬក៏ស្មើនឹង 6,720 ដុល្លារអាមេរិកយ៉ាងណាក្តីសម្រាប់នៅក្នុងហេតុការណ៍ខាងលើនេះវិញគឺលោកឆេងដែលត្រូវជាឪពុកបង្កររបស់កុមារាដែលជាអ្នកបង្កហេតុត្រូវបានបុគ្គលិកហាង គូបញ្ជាក់ជូនថាភ្លាមៗក្រោយពេលកើតហេតុបុគ្គលិកហាង នឹងបានធ្វើឲ្យរូបសំណាក់ត្រូវដួលបែកដោយអចេតនាប៉ុណ្ណោះចាព័ត៌មាននេះគឺល្បីខ្លាំងមែនទែនមិនថានៅប្រទេសចិននោះទេសូម្បីតែប្រទេសនៅជុំវិញពិភពលោកក៏កំពុងតែចាប់អារម្មណ៍ខ្លាំងដែរដោយសារថាតុក្កតានេះមានតម្លៃរហូតដល់ជិត 7,000 ដុល្លារហើយត្រូវបានកុមារាមួយរូបធ្វើឲ្យបែកហើយក៏មានមតិមហាជនជាច្រើនរិះគន់ទៅកាន់ហាងដែលថាកុមារាវាប៉ះ ដោយអចេតនាធ្វើឲ្យបែកសោះបែកជាត្រូវសងគឺចំនួន4,000 ដុល្លារជាងហើយមួយទៀតអ្នកខ្លះក៏រិះគន់ថារូបតាំងដែលងាយនឹងបែកបែបនេះហេតុអ្វីក៏ដាក់តាំងគ្មានកន្លែងរៀបរយល្អគឺកន្លែងលក់របស់ក្មេងលេងគឺតែងតែមានក្មេងចូលហើយគឺជាមិនផុតពីការប៉ះបែកនោះទេចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចាអរគុណច្រើនបងប្អូនទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា